بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله យើងចូលដល់ الحديث ទី338តទៅទៀតនៅក្នុងគិតាបនេះ وعنه أن رسول الله صلى الله عليه وسلم قال من الكبائرشتم الرجل والديه قالوا يا رسول الله وهل يشتم الرجل والديه قال نعم يسب أبا الرجل فيسب أباه ويسب أمه فيسب أمه رواه البخاري ومسلم ចង់យកមើលនៅក្នុង hadith នេះតើ نبي ศ็อลลัลลอฮุอะลัยฮิวะซัลลัมប្រាប់យើងអ្វីខ្លះពាក់ព័ន្ធទៅនឹងការជេរប្រមាថឪពុកម្ដាយរបស់ខ្លួនឯងនេះវាជាឌូសាធំមួយក្នុងចំណោមឌូសាធំធំទាំងអស់ចឹងនៅក្នុង hadith នេះចាំមើលណា wa anhu អំពីគាត់មានថាអំពី Abdullah ibn Amr ibn As radiyallahu an anna rasulullah ជាកបណ្ណះ rasulullah sallallahu alayhi wa sallam មានប្រសាសន៍ថា min al kaba'ir shatmu ar rajulu walidayhi ក្នុងចំណោមឌូសាធំធំនោះគឺការជេរប្រមាថចំពោះឪពុកម្ដាយខ្លួនឯងអញ្ចឹងការជេរប្រមាថឪពុកម្ដាយខ្លួនឯងនោះគឺជាឌូសាធំក្នុងចំណោមឌូសាធំទាំងអស់ដែលនាវីសលឡោះហើយសំប្រាប់កន្លែងនេះតើការជេរប្រមាថឪពុកម្ដាយខ្លួនឯងវាមានរូបភាពដូចម្ដេចខ្លះពីព្រោះឪពុកម្ដាយគឺត្រូវឲ្យតម្លៃគាត់ត្រូវស្ដាប់បង្គាប់តាមគាត់ត្រូវធ្វើល្អដាក់គាត់ណាសពបែបយ៉ាងទាំងអស់ទាំងកាយវិការនិងទង្វើអាកាយវិការនិងពាក្យសម្ដីអញ្ចឹងមានអ្នកខ្លះកាត់ប្រមាថកាត់មើលងាយកាត់ជេរឪពុកម្ដាយរបស់ខ្លួនឯងទៅទៀតទៅវិញអញ្ចឹងតើរូបភាពនៃការជេរឪពុកម្ដាយរបស់ខ្លួនឯងនេះវាយ៉ាងម៉េចខ្លះដែលនៅវិសាមប្រាប់កន្លែងនេះចាំមើលណាកូលូយ៉ារ៉ាស៊ូលឡោះនៅពេលនោះក៏មានពួកសាហាបាតរ៉ាឌីយ៉ាឡោះអានហុំបានសួរមកកាន់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំថាយ៉ារ៉ាស៊ូលឡោះអោរ៉ាស៊ូលឡោះវ៉ាហលយ៉ាស្ទូមុររ៉ាជលូវ៉ាឌីដៃតើមានបរិមម្នាក់ដែលជាកូនគាត់ជេរប្រមាថឪពុកម្ដាយគាត់ដែរឬទេមានអញ្ចឹងដែរយ៉ារ៉ាស៊ូលឡោះណាដូចលិននិយាយមិនអញ្ចឹងណាឪពុកម្ដាយគឺត្រូវធ្វើល្អដាក់គាត់ស្ដាប់បង្គាប់តាមគាត់តែមានកូនជេរឪពុកម្ដាយអញ្ចឹងដែរឬទេកលណាមនប៊ីមានប្រសាសន៍ថាបាទយ៉ាសូបូអបរុជុលនោះគាត់ជេរប្រមាថឪពុកម្ដាយឪពុកណាក់ផ្សេងហ្វាយ៉ាសូបូអបាម្នាក់នោះក៏ជេរប្រមាថឪពុករបស់គាត់ឯនេះវិញណាវ៉ាយ៉ាសូបូអ៊ុមម៉ាហូហើយគាត់ជេរប្រមាថម្ដាយរបស់គេឯណោះវ៉ាហ្វាយ៉ាសូបូអ៊ុមម៉ាហើយគាត់នោះក៏ជេរប្រមាថម្ដាយរបស់គាត់ឯនេះវិញមានន័យថាជេរប្រមាថគ្នាទៅវិញទៅមកណាគាត់ជេរប្រមាថឪពុកនៅដតីហើយអ្នកដតីនោះអ្នកដែលត្រូវគាត់ជេរណាគាត់ជេរប្រមាថឪពុករបស់គាត់ឯនេះវិញជេរគ្នាទៅវិញទៅមកអញ្ចឹងការដែលគាត់ជេរគេណាជេរប្រមាថឪពុកម្ដាយគេនោះជាហេតុនាំឲ្យគេជេរប្រមាថឪពុកម្ដាយរបស់គាត់នេះវិញដែរអញ្ចឹងមានន័យថាគាត់នឹងណាក់ណាំអាចគាត់នឹងជាមូលហេតុនាំឲ្យគេជេរឪពុកម្ដាយរបស់គាត់អញ្ចឹងមានន័យថាគាត់នឹងជាឪពុកម្ដាយរបស់គាត់ខ្លួនឯងណាអត្ថន័យរបស់វាគឺអញ្ចឹងពុននប៊ីប្រាប់កន្លែងនេះណាយ៉ាសូបូអបររ៉ជុលហ្វាយ៉ាសូបូអបហ្វាយ៉ាសូបូអ៊ុមម៉ាហូហ្វាយ៉ាសូបូអ៊ុមម៉ាមានន័យថាជេរប្រមាថគ្នាទៅវិញទៅមកអានឹងគឺច្បាប់អ៊ីស្លាមហាមឃាត់វាជាឌូសាធំហើយយើងជេរគេជេរយើង
យើងជាឪពុកគេគេជាឪពុកយើងអញ្ចឹងការដែលយើងជាឪពុកគេហើយគេជាឪពុកវិញនោះវាជាទុសោធមដោយសារតែយើងជាគេនាំអាចជាគេបានគេជាឪពុកម្ដាយរបស់យើងវិញអាហ្នឹងគឺមានន័យថាយើងជាឪពុកម្ដាយជាប្រមាថឪពុកម្ដាយរបស់យើងនឹងហើយដែលនៅវិស្រាមប្រាប់នៅកន្លែងនេះអញ្ចឹងក្នុងហាឌីសនេះនបីសល្លឡោះអាឡៃវិស្លាមប្រាប់អំពីទុសោធមនោះដែលយើងធ្វើបែបនេះចាំមើលយើងមើលរិវាយ័តមួយផ្សេងទៀតនៅក្នុងខាងក្រោមនេះវាហ្វីរីវាយ៉ាអ៊ីនមីនអកបរលកបាយរអាយលអានរជលវាលីដៃមានថាជាការប៉ិតណាក្នុងចំណោមឌូសធំធំនោះគឺការដាក់បណ្ដាសាចំពោះឪពុកម្ដាយខ្លួនឯងមែនតែយើងជាកូននេះដាក់បណ្ដាសាឪពុកម្ដាយខ្លួនតៃឡាយរ៉ាស៊ូលឡោះនៅពេលនោះមានគេសួរនប៊ីសំថាយរ៉ាស៊ូលឡោះكيف يلعن الرجل والديه តើបរិះម្នាក់នឹងដែលជាកូនគាត់ដាក់បណ្ដាសាឪពុកម្ដាយរបស់គាត់យ៉ាងដូចម្ដេចទៅណាកលនប៊ីមានប្រសាសន៍ប្រាប់ថាអញ្ចេះយ៉ាសូបូអបររ៉ូជុលគាត់ដាក់បណ្ដាសាឬក៏ជេរប្រមាថឬក៏មើលងាយបរិះឪពុករបស់គាត់អ្នកផ្សេង្វាយ៉ាសូបូអបហើយអ្នកផ្សេងនោះក៏អជាប្រមាថឪពុករបស់គាត់វិញដែរវាយសុបអ៊ុមម៉ាហូវាយសុបអ៊ុមម៉ាហើយគាត់ក៏ជាប្រមាថគាត់ក៏ដាក់បណ្ដាសាឪពុកម្ដាយអ្នកផ្សេងហើយឪពុកម្ដាយរបស់អ្នកផ្សេងនោះក៏ជាប្រមាថមកម្ដាយរបស់គាត់ឯនេះវិញអញ្ចឹងជាហេតុនាំឲ្យគេជាឪពុកម្ដាយគាត់គេប្រមាថឪពុកម្ដាយគាត់គេដាក់បណ្ដាសាឪពុកម្ដាយគាត់ដោយសារតែគាត់ហ្នឹងទៅធ្វើអញ្ចឹងដាក់គេអញ្ចឹងនេះជាមូលហេតុដែលបង្ហាញថាម្នាក់ហ្នឹងគាត់ជាប្រមាថឪពុកម្ដាយរបស់ខ្លួនឯងហ្នឹងហើយនឹងហើយគឺជាទង្វើរបស់ពួកយាហ៊ីលីយ៉ានៅក្នុងសម័យនាវីសល្លឡោះអាឡីសានពីមុនមានថាជេរគ្នាឬមួយដាក់បណ្ដាសាគ្នានៅក្នុងសម័យយាហ៊ីលីយ៉ាពីមុនគឺពួកគាត់មួយចំនួនគឺធ្វើអញ្ចឹងឯងអញ្ចឹងនៅពេលណាដែលយើងធ្វើទាំងវើបែបហ្នឹងអត់មានន័យថាយើងធ្វើទាំងវើរបស់ពួកអាយាហ៊ីលីយ៉ាសម័យមុននោះហើយដែលនៅវិសល្លឡោះសាមប្រាប់កន្លែងនេះណាវាជាទាំងវើមួយដែលឌូសាធំហើយច្បាប់វិសាមហាមខត់មិនឲ្យយើងធ្វើយ៉ាងដូចនេះទេអញ្ចឹងប្រសិនបើយើងធ្លាប់ធ្វើយ៉ាងដូចនេះពីមុនមកណាយើងត្រូវតើវត្តសុំទោសពីអល់ឡោះសុបហានាហូវតាឡាហើយយើងកុំបង្រៀនអ្នកផ្សេងឲ្យជេរប្រមាថដល់គេកុំពីព្រោះមានឪពុកម្ដាយមួយចំនួនគាត់បង្រៀនកូនរបស់គាត់ដែលនៅតូចៗនោះដល់គ្នាអត់តាមដឹងអីនោះបង្រៀនឲ្យជេរអ្នកដតីបង្រៀនឲ្យប្រមាថអ្នកដតីបង្រៀនឲ្យរាំបង្រៀនឲ្យច្រៀងបង្រៀនជេរអ្នកនេះជេរអ្នកនោះថាកូនឯងជេរអ្នកនេះហើយជេរអ្នកនេះហើយជេរអ្នកនោះហើយប្រមាថអ្នកនេះប្រមាថអ្នកនោះនឹងហើយគឺឪពុកម្ដាយចំណាក់នាំអាចចំណាក់បង្រៀនកូនដែលគ្នាមិនតាន់ដឹងអីនេះឲ្យកូនចេះជេរប្រមាថអ្នកដតីដល់ពេលកូននឹងធំឡើងទម្លាប់តាំងពីតូចគឺជេររហូតហ្នឹងឯងអញ្ចឹងបានច្បាប់ពីស្លាមហាមយើងណាមិនឲ្យយើងធ្វើប្រការណាដែលខុសនឹងច្បាប់ពីស្លាមទេហើយនៅពេលណាដែលយើងជាឪពុកម្ដាយឬក៏ជាអ្នកធំជាមនុស្សចាស់បង្រៀនក្មេងៗឲ្យចេះជេរបែបហ្នឹងណាដល់ពេលជេរទូសារមកដល់យើងដល់សារតែយើងនៅបរៀនដល់ពេលកូនធំឡើងក្មេងហ្នឹងគាត់ធ្វើតាមអ្វីដែលគាត់ធ្លាប់ធ្វើកាលពីនៅតូចគាត់ជេរដាក់បន្តិចអ្នកនេះបន្តិចអ្នកនោះណាជេរប្រមាថមើលងាយដោយសារតែមនុស្សចាស់ឬក៏ឪពុកម្ដាយកាលពីមុនធ្លាប់បង្រៀននៅវិទូអញ្ចឹងគឺអាហ្នឹងវាទៅជាទម្លាប់របស់ក្មេងរហូតទៅដល់ចាស់ណាអញ្ចឹងឌូសើគឺធ្លាក់ទៅលើអ្នកបង្រៀនអ្នកហ្នឹងធំឡើងគាត់ជេរក៏ឌូសើហើយដល់ពេលហើយឌូសើមួយទៀតក៏ធ្លាក់មកលើអ្នកបង្រៀននោះដែរអញ្ចឹងបានច្បាប់វិស្លាមហាមយើងមិនឲ្យយើង
ធ្វើប្រការណាដែលច្បាប់ឥស្លាមហាមឃាត់ឲ្យហាមមិនឲ្យយើងជេរប្រមាថអ្នកដទៃនោះទេវាជាហេតុនាំឲ្យគេជេរប្រមាថឪពុកម្ដាយរបស់យើងនេះវិញអញ្ចឹងយើងទាំងអស់គ្នាត្រូវតាវ៉ាត់សុំទោសពីអល់ឡោះស៊ុបហានតាឡាហើយធ្វើល្អដាក់ឪពុកម្ដាយរបស់យើង هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته